บันดอลพิภพโลกบานการลังเลือกใบรอยประมาณ $1 trillionในไตรมิติใบฉันนี้เนี่ยจำนีเศรษฐกิจจำนวนเงินรัฐบาลไทยกลายลงอยู่ต่อสักขณะกำลังกับบอลดิจิทัลดับไล่ดับบุญปอนด์ดอลลาร์เตรียมไปยืมเป็นตีปสารยนต์เวียดนามกับปงชอบแก้งตัวใบชิมินการบรรจุดับไล่คลั่งก็ได้กรมเนี่ยเศรษฐกิจยูเคยแบบหน้าจมปูกาทรูปนิจกรรมอันตรชีตกัมพูชีในดอบคายฉันนี้กรมฮุนากัสโจมุยนูนบังการจงฮาเชนกัมพูชีสโรปีกัมพูชีดักเชนภายในกาพิเซนำไปแจ้งทีมพิวเทโชชมบัตรบูดูลาสมจะเว็บซูนลูกในนิ้งนังเปรมจิติเมตรัยสวากรมกันกรรมวิธีเศรษฐกิจสกอร์ปรกนี้ระบบสารพอดเมียนดิจิทัลแคมเบอร์นมิโดยสมัยดองยังมีเรื่องราวพอดเมียนชีตงานราชีตสำคัญจิจรันแปะปอนแต่นังเศรษฐกิจเป็นนิจกรรมกาเวนิโยกนังประติกาภูมิศาสนโยบายกาตุ้ดจุ่มวิ่งปีพบโลกเรื่องสำคัญดำบงเกดได้นังโจลมาบังชาในขนมแวทีมุ้ยแปะปอนนังบ่มนอลปีพบโลกบานการลางเลือกปีใบรอยปรำปีตรีเลียนดอลลาร์ในขนมไตรเมติใบชนามปีปอนมาไปใบในเรื่องสำคัญมวยเตี้ยแปะปอนแต่นังทัตตาประเทศสมาชิกเอเปกบานดัชเชนในโกลกาไวคลาสสำหรับกาวินิยกนั่งเป็นกิจกรรมประกอบโดยนิรันดร์เพียบคร้อยปีเกิดประชุมในเรื่องสำคัญจงคร้อยแปะปอนนั่งประเทศ IMF ชื่อก็ถ้าอัตราคาประสกอลอาจในแต่เบี้ยกบฏกบูรโหดดอลชนำปีป้อนมาเผยปรำลูนนี้สำหรับแวทีมุ้ยลูกเนี้ยนั่งบานตามด้านจมูกเรื่องราวดับบงเก้คือแปะป้อนแต่นังบ่มนอลปิภพโลกบานการลางเลือกปีใบรอยปรำปีตรีเลียนดอลลาร์ในขนมไตรเมียติใบฉน้ำนี่บ่มนอลสรบในขนมปิภพโลกบานการลางเลือกใบรอยปรำปีตรีเลียนดอลลาร์ในขนมไตรเมียติใบฉน้ำปีพอนมาภายใบได้ขนมนุบบ่มนอลระบบโปรตีนดับเบียนการอภิวัตรุ่ยหายบานการลางดอลเชียงปีรอยตรีเลียนดอลลาร์จำนายไอ้บ่มนอลระบบโปรตีนดับกำปองอภิวัตรเบียนเชียงมวยรอยตรีเลียนดอลลาร์เนาะนี่บัดตามการเช่นสายระบบสารพอดมินทอมทอมจิตรันบัดยงตามระบายการระบบวิชิตสถานแห่งรัฐวัฒนธรรมชีตบานในดังท่าจำนวนบ่มนอลสรบในขนมปีพบโลกบานก้านหลังเลือกปีใบรอยปรำปีตรีเลียนดอลลาร์แต่เตี้ยในขนมไตรเมติใบชนะปีปอนมาภายใบปกติบานการลางเจียมประมวยเพร้อยบาเทียบนังไตรเมียโดยคณีการปิดชนามปีปอนมาภายปีดาลเมียนบ่มนอลสรบปีรอยไปเสพประบุนตรีเลียนดอลลาร์ระบายการได้เช่นสายการปีหลังงิดให้ประหัวที่ดอประมวยคาวิจิกาบานในเยธาบอมโนสรบขนองปีพบโลกบานเชียนดอลเชียงใบรอยประปีตรีเลียนดอลลาร์ขนองไตรเมติใบในชั้นนำปีปอนมาภายใบจะมวยนังกาการลางชราบอมพอดแตงเนตามตีบสาจัตุ้มโดยเชียนเนสารอมริกจะป้อนบารังนังจักรภพอังเลพร้อมแตงเนตามตีบสาดาวกับปงริจมร้านโดยเชียนเนปติจันอันเดียบราซิลนังมิกซิกผ่องได้ระบายการนี้บานบันโตเตียธาบอมโนสรบระบอบประเทศดัมเบียนกาอภิวัตรวยหายบานการล้างดอลปีรอยประมุ่ยตรีเลียนดอลลาร์จำนายไอ้บ่มโนสรบระบอบประเทศดาวกับปงอภิวัตรบานการล้างดอลเชียงมวยรอยมุ่ยตรีเลียนดอลลาร์เกิดจากปีคายกากระดาษดอกคายกันยาฉน้ำดีตนตำดังนี้ระบายการนี้กบาลบัญชีได้ท่าบ่มนอสรบระบบบกกลตัวคลูนวิ้งคือเมียนจำนวนเจ็ดห้าสปรัมใบตรีเลียนดอลลาร์ขณะดาวบ่มนอภายในสาธารณะคือเมียนจำนวนเชียงแปดสปรัมใบตรีเลียนดอลลาร์บายงทางวิเชษสถานแห่งรังวัฒน์ตราชีตบานไอ้ดังท่าบ่มนอสรบระบบกรมหุ่นเหมือนคริสตานแห่งรังวัฒน์โคกนองปีภูมิโลกเมียนจำนวนเชียงคาสมวยตรีเลียนดอลลาร์ให้บ่มนอสรบระบบครึ่งสถานในรายวัดโทเมียนจำนวนเชียงจัดซับตรีเลียนดอลลาร์เนาะไอ้เลยเยอะมาจ้าประรอมเรื่องราวสำคัญบรรโตชมวยนังทาตาโปรเตสมาชิกเอเปกนาคลาบันดาเจนเนโคลกาสำหรับการวินิยกนั่งเป็นกิจกรรมประกอบโดยเนรอนตราเพียบคร้อยกันประชุมสมาชิกในกรมโปรเตกิจสหประชาการเซตกิจอาซีปาซิฟิกคร้อยบดบรรจบการประชุมในซานฟรานซิสโกกาลวิทยาศกบานอนุมัติในกุลกาปนิจกรรมหนังกาวินิยกทำไมได้สไปโรกาจมรุ่นนิรันดร์เพียบปริธานหนังโซกมาลเพียบสังกุมบรรทออปีปฏิจจ์บานตบเลียกาจมตัวระบอกล้วนจมพัวสำนักระบอกสารอมริกนี่มาตามกาจบไซได้สารพอดมีนอนตราชิตทำกุลกาทำไมนู่เบียนชมวดทากุลกาในที่กรองซานฟรานซิสโกแสดงปีการร่วมบรรจุกาบาจมห่อหนังนิรันดร์เพียบแต่ขนมกุลยบายปนิจกรรมหนังกาวินิยก
ដែលវាមានគោលបំណងពិចារណាលើសមាសសមាមាត្រសេដ្ឋកិច្ចសង្គមនិងបរិស្ថានប្រកបដោយតុល្យភាពនៅក្នុងគោលនយោបាយរបស់សមាជិកនៃក្រុមប្រទេសអេប៉ិចយោងតាមសេចក្តីថ្លែងការណ៍រួមស្តីពីគោលនយោបាយថ្មីនេះវាបានរួមបញ្ចូលធាតុផ្សំសំខាន់ៗមួយចំនួនដូចជាការដាក់បញ្ចូលនិរន្តរភាពបរិស្ថាននិងការរួមបញ្ចូលសង្គមទៅក្នុងការអភិវឌ្ឍនិងការអនុវត្តគោលនយោបាយពាណិជ្ជកម្មនិងការវិនិយោគដើម្បីគ្រប់គ្រងកំណើនសេដ្ឋកិច្ចរឹងមាំមានតុល្យភាពសុវត្ថិភាពនិងរួមបញ្ចូលលទ្ធផលបរិស្ថានវិជ្ជមាននិងសុខុមាលភាពសង្គមរបស់ប្រជាជនមួយវិញទៀតជំរុញការបើកចំហដំណាលភាពនិងអាចព្យាករណ៍បាននៅក្នុងការបង្កើតគោលនយោបាយហើយវារួមបញ្ចូលទាំងការធ្វើឲ្យមានការពិចារណានិងការរៀបចំការពិគ្រោះយោបល់ជាសាធារណៈជាពិសេសជាមួយអាជីវកម្មខ្នាតតូចស្ត្រីជនជាតិដើមភាគតិចនិងក្រុមផ្សេងផ្សេងទៀតផងដែរបន្ថែមលើនេះគោលការណ៍ទាមទារឲ្យពង្រឹងនៅកិច្ចសហប្រតិបត្តិការរវាងសមាជិកអេប៉ិចលើពាណិជ្ជកម្មការវិនិយោគលើទំនិញនិងសេវាកម្មបរិស្ថានដើម្បីគាំទ្រដល់ការផ្លាស់ប្ដូរធម្មពលស្អាតរួមទាំងធ្វើឲ្យការយល់ដឹងកាន់តែស៊ីជម្រៅអំពីបញ្ហាប្រឈមដែលអេប៉ិចមានជាមួយនឹងសក្តានុពលសេដ្ឋកិច្ចដើម្បីទទួលបាននូវឱកាសពាណិជ្ជកម្មនិងការវិនិយោគនិងការពង្រឹងការប្រមូលទិន្នន័យនិងការស្រាវជ្រាវលើគោលនយោបាយពាណិជ្ជកម្មនិងការវិនិយោគដើម្បីតាមដានផលប៉ះពាល់សេដ្ឋកិច្ចបរិស្ថាននិងសង្គមផងដែរបើយោងតាមសេចក្តីថ្លែងការណ៍របស់អេប៉ិចមធ្យោបាយដើម្បីសម្រេចបាននូវការរួមបញ្ចូលសេដ្ឋកិច្ចនិងនិរន្តរភាពសម្រាប់សេដ្ឋកិច្ចនីមួយៗខាងលើគឺអាចមានភាពខុសប្លែកគ្នាអាស្រ័យលើសង្គមប្រជាជាតិនីមួយៗនិងលក្ខណៈសេដ្ឋកិច្ចសមាជិកនីមួយៗគួរជម្រាបថាត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1989ក្រុមប្រទេសកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិកហៅកាត់ថាអេប៉ិចមានគោលបំណងគឺដើម្បីលើកកម្ពស់កំណើនសេដ្ឋកិច្ចប្រកបដោយចីរភាពពាណិជ្ជកម្មនិងការវិនិយោគនិងភាពរុងរឿងនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកវេទិកាអេប៉ិចមានសមាជិក21ប្រទេសរួមមានអូស្ត្រាលីប្រ៊ុយណេកាណាដាឈីលីសាធារណរដ្ឋប្រជាមានិតចិនហុងកុងឥណ្ឌូនេស៊ីជប៉ុនកូរ៉េខាងត្បូងម៉ាឡេស៊ីមិចស៊ិកនូវែលសេឡង់ប៉ាពូអាស៊ីនូវែលហ្គីណេเปโรหฟิลิปปินส์รัสเซียสังหบุรีไต้หวันไทยสหรัฐอเมริกานិងប្រទេសវៀតណាមប្រិមត្តជាទីមេត្រីឥឡូវយើងមកចាប់អារម្មណ៍រឿងសំខាន់ចុងក្រោយនៅក្នុងវគ្គទី1នេះដែលពាក់ព័ន្ធទៅនឹងប្រធាន IMF ជាកថាអត្រាការប្រាក់សកលអាចនៅតែមានកម្រិតខ្ពស់រហូតដល់ឆ្នាំ2025ឯណោះបើទោះជាគេបានរំពឹងថាកម្រិតអតិផរណាសរុបនឹងធ្លាក់ចុះពីជាង 9% កាលពីឆ្នាំ2022មកនៅត្រឹម 7.5% នៅក្នុងឆ្នាំ2024យ៉ាងណាក៏ដោយក៏ប្រធានមូលនិធិរូបិយវត្ថុអន្តរជាតិគឺលោកស្រី Kristalina Georgieva បាននិយាយថាអត្រាការប្រាក់គោលនៅជុំវិញពិភពលោកនៅតែអាចបន្តក្នុងកម្រិតខ្ពស់រហូតដល់ឆ្នាំ2025ឯណោះនៃបតាមការចេញផ្សាយរបស់សារព័ត៌មានធំធំជាច្រើនលោកស្រីជូជីវ៉ានាយកគ្រប់គ្រងមូលនិធិរូបិយវត្ថុអន្តរជាតិហៅកាត់ថា IMF បាននិយាយកាលពីថ្ងៃសុក្រទី17ខែវិច្ឆិកាថាអត្រាការប្រាក់គោលនៅជុំវិញពិភពលោកអាចនៅតែបន្តក្នុងកម្រិតខ្ពស់ដដែលរហូតដល់ឆ្នាំ2025ថ្លែងនៅក្នុងកិច្ចប្រជុំកំពូលមេដឹកនាំនៃវេទិកាអន្តររដ្ឋាភិបាលនៃកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិកហៅកាត់ថា APEC ដែលធ្វើឡើងនៅទីក្រុង San Francisco រដ្ឋ California សហរដ្ឋអាមេរិកលោកស្រី Georgieva បាននិយាយថាអតិផរណាកំពុងធ្លាក់ចុះដោយសន្សឹមសន្សឹមហើយពួកគេរំពឹងថាអតិផរណាសរុបនឹងធ្លាក់ចុះពីជាង 9% កាលពីឆ្នាំ2022មកនៅត្រឹម 4.8% នៅក្នុងឆ្នាំ2024លោកស្រីបានបន្ថែមថាកម្រិតអតិផរណាស្នូលក៏កំពុងតែធ្លាក់ចុះជាបណ្ដាបណ្ដាហើយប៉ុន្តែគេនៅតែសន្និដ្ឋានថាបើទោះជាអតិផរណាកំពុងតែធ្លាក់ចុះក៏ដោយក៏មូលនិធិ IMF ត្រូវតែត្រៀមទប់ទល់នឹងអត្រាការប្រាក់សកលដែលនៅតែមានកម្រិតខ្ពស់ក្នុងរយៈពេលកាន់តែយូរដែលទំនងជាបន្តរហូតដល់ឆ្នាំ2024ហើយក៏ប្រហែលអាចបន្តចូលដល់ឆ្នាំ2025ផងដែរលោកស្រីជូជីវ៉ាបានបន្ថែមថាមូលនិធិរូបិយវត្ថុអន្តរជាតិបានព្យាករណ៍ថាកំណើនសេដ្ឋកិច្ចពិភពលោកនឹងចូលមកក្នុងកម្រិត 3% សម្រាប់ទាំងឆ្នាំបច្ចុប្បន្ននៅឆ្នាំ2024ខាងមុខប៉ុន្តែលោកស្រីមើលឃើញថាទស្សនវិស័យកំណើនរយៈពេលមធ្យមនៅតែចុះខ្សោយលោកស្រីបានបន្ថែមថាកំណើនសេដ្ឋកិច្ចសកលគឺល្អប្រសើរជាងការព្យាករណ៍ដែលមូលនិធិ IMF បានព្យាករណ៍កាលពីឆ្នាំ2022ទោះយ៉ាងណាមូលនិធិនេះបានព្យាករណ៍ថាវានឹងស្ថិតនៅក្រោមកន្លងកំណើនប្រចាំឆ្នាំ 74% ឯណោះ
ดยกาลปีระยะเปลือยตัวสนวดใบตัวสวัสดิ์หมดประเทศมูลิที่อายมัยบาลชมร้อยอายธนิกีกันดาลบรรโตทุกกาดอยพร่องพยัตนังบรรโตประสไรแต่ตองคณีขนมเปื่อนอนาคตดอยตามต้นอันนี้จะสดายผ่องได้เราในเนื่องขนมกาพิเศษแต่ตัวบานสมบัติโจลกับซานในขนมปีพุ่งเปรตตะก้อดอยอัดกระทายจำนวนมือรอยหาสับเนี่ยเฉลี่ยงรอสับปะดาดอยครอนตายลูกเนี้ยปราประเอซิลิดาโมบาลตู้ตัวทลายตุ่มในสวากรรมตามเอซิลิดาเคเอ็กชัวโกชราชิงกีการประดอลชูนิทเวลาจะปิดไงจู่ดำนังนี้ต่อเติร์โฮดอลสมบัติออฟฟิศดอกเอสเอ็มอีนังสตาร์ทอัพอาจับผลัดบานเพลียมๆบัดดอมสาครีขนาดตัวนำมาชุม WBID i4.0 เชื่อมูลฐานสำหรับ SME นังสตาร์ทอัพขนองดำเนินการในการอัพวอร์ดส่งชูรวมแต่ออกเนี้ยดำใบ SME คอมเพชีการประดอลชุนพิเศษปีธนิกีบริษบางคะแนนในพระพญาเมียนการกำหนดลกเนี้ยนังตัวบานการประกผู้ชมุนระหดดอลปรำปีช่วยบอกให้ปรำเพียร้อยจิประดอลล้านนังประใบช่วยมาให้ปรำเพียร้อยจิประเรียกน้ำมือฉน้ำไทม์ตั้งเมียนออกค่ะตัวบานรางวัลไอโฟนนังไอวอชรอการดับพระพญาเมียนการกำหนดพองได้ธนิกีบริษช่วยพูดถึงการอนาคตการใต้ประสาทบริวิมีนพนมเปญมังกรรัตนาเชื่อกับโรคลมเดทานต่อมหงสร้างสปรัมใบไฮต้าเลือเพลย์ชิดเลยผ่านบุยอาจิบเซ่ขังคราวกับโรคชอบเชื่อมวยบังทอมเชียดดอสรอบบังโรคเชื่อมมุ้ยกิโลไม้เมียนเพียร์ดำลายจับปีเชี่ยงผ่านใบมือดอลลาร์ลังเต้าแต่ปนอกปอดดำเนินลมเอิร์ธสมตุ่มเนี่ยตำรองตามระยะเลยตุรซับโซนป้ายสปรัมจะสปรัมเฮาส์สปรัมมุ้ยเฮาส์สปรัมมุ้ยซีพีเอลคือเชื่อกรมหุ้นดอททอมดำบงเกตและประดอนในสวากรรมติงลุ่ยชูลนำเวดดำลายอัจฉริยะนาวัตโต้ประกอบโดยวิชิจิเวกปุ๊กในกอมจีบานอเวียคราวนี้ลงแนวหนึ่งบานตามดานเรื่องราวสำคัญแปรปรวนแต่นังจุ่มแนวจุ่มนี้เสร็จเกิดจุ่มรอยย้อยรถทับิบาลไทยกายหลุมอยุทธศาสตร์ขณะขมรุ่งกับบุ๊บดิจิทัลดับไลด์ดอกบุ้นปอนเลียนดอลล่าตราบานผลจะเปลเรื่องสำคัญมุ่ยเตี้ยแปรปรวนแต่นังซารยุนในเวียดนามของปงจอกแก้งตัวใบจุ่มเย็นกาบจอดดับไลด์คลั่งก็ได้หนึ่งเรื่องสำคัญมุ่ยเตี้ยประเทศเนเธอร์แลนด์ฟิลิปปินส์ปรับลูกซีธาเมียนนอนามเนี่ยชาวเมียนสกรีมดอยซาใต้สมบทจนคางโบงดุติบาดดับใบคอนโทรปอดเมียนดับมีวิชิจิวิอาชบาลวะหนังตั้มตร์ประช่างปอดเมียนคลายคล้ายสมช่วยไล่จุดเซียฟุลโลเพกแคมโบดมีแต่ออกนี่ขณะเป็นนิชมาสมัญญาสำหรับบันติสันบงปอนเมียนแคบีประสะโมบายไฮเนอร์เพราะแต่เตียนยกการวิธีเคบีประสาทโมบายปี Play Store หรือก็ App Store หรืออ่านอวตตามการนายน้อมบงองบานแต่งแอปในขนมตูดสับไดนั่งกันอย่างนี้สันซ้อมได้จะตัวบานอัตราการประอัตราหดดอกบ้วนเพรอยขนมหมูชั้นน้ำพองได Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn Tình thêm cho rồi nợ thêm Nghĩa sử dụng và có bài chìa cảm cực rộp hết Nên anh bằng rộng lúa sắt mời rời phía rời tiết hỏng Xem ra bỏ lỡ bị bận thêm Chôn phải sắp rắm chứ sắp rắm cả rết rắm mùi Let us help you make the most of your space. ខ្ញុំសូមណែនាំឲ្យលោកអ្នកប្រើឱសថពូដែមីងជួយបំបាត់ឈឺក្បាលនិងរោគប្រកាំងយ៉ាងមានប្រសិទ្ធភាពខ្ពស់ពូដែមីងសម្ប
ាត់មានផ្ទះមួយកន្លែងហើយគាត់មានបំណងចង់ដាក់ជួលជាតាកំពុងស្វែងរកផ្ទះដើម្បីបើកអាជីវកម្មរបស់នាងប៉ុន្តែសម្បត្តិនិងជាតាមិនស្គាល់គ្នានោះទេសម្បត្តិមិនអាចស្វែងរកអ្នកជួលបានហើយជាតាវិញក៏មិនអាចស្វែងរកផ្ទះផងដែរនៅក្រុមហ៊ុន CPN ពួកយើងមានអាចារ្យអ្នកវត្ថុជាច្រើនសម្រាប់ជួលដែលមានតម្លៃទីផ្សារថ្ងៃមួយបន្ទាប់ពីពួកគេបានឃើញអំពីការផ្សព្វផ្សាយរបស់ក្រុមហ៊ុន CPL តាមរយៈប្រព័ន្ធផ្សព្វផ្សាយសង្គមទីបំផុតពួកគេអាចដោះស្រាយបញ្ហារបស់ពួកគេបានបាទទស្សនិកជនជាទីគោរពយើងចូលមកដល់វគ្គទី2ហើយនៃកម្មវិធីសេដ្ឋកិច្ចកោប្រឹងនេះឥឡូវយើងមកផ្ដើមរឿងសំខាន់ដំបូងនៅក្នុងវគ្គនេះជាមួយនឹងអ្នកជំនាញសេដ្ឋកិច្ចជំរុញឲ្យរដ្ឋាភិបាលថៃកែលម្អយុទ្ធសាស្ត្រលើគម្រោងកាបូបឌីជីថលដែលមានតម្លៃ 14,000 លានដុល្លារនៅក្នុងរយៈពេល2ទៅ3ខែកន្លងមកនេះចំណុចស្នូលរបស់រដ្ឋាភិបាលថៃរបស់លោកស្រីថាវិសិនគឺជាគម្រោងកាបូបឌីជីថលដែលគម្រោងនេះកំពុងត្រូវបានគេដឹងថាកំពុងរវល់ខ្លាំងក្នុងការបង្កើតក្រុមការងារនិងធ្វើបច្ចុប្បន្នភាពជាញឹកញាប់ប៉ុន្តែទោះជាយ៉ាងណាក៏ដោយបញ្ហានៃទំនាក់ទំនងនិងការមិនយល់គ្នាកាន់តែកើនឡើងជាហេតុធ្វើឲ្យរដ្ឋាភិបាលរងនៅការរិះគន់ពីសំណាក់អ្នកជំនាញដែលចោទសួរអំពីយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលគណៈគម្រោងតម្លៃ 14,000 លានដុល្លារចេះតែពន្យាពេលតទៅនេះក្រុមការងារខេបូនីមីសលំអិតរឿងរ៉ាវនេះដូចតទៅអ្នកសេដ្ឋកិច្ចវ័យក្មេងជាច្រើនបានដាក់ជាសំណួរដល់រដ្ឋាភិបាលតាក់ទងទៅនឹងចំណាត់ការរបស់រដ្ឋាភិបាលខណៈដែលគម្រោងកាបូបឌីជីថលដែលមានតម្លៃដល់ទៅ 14,000 លានដុល្លារត្រូវបានពន្យាពេលជាបន្តបន្ទាប់នេះបើតាមសេចក្តីរាយការណ៍របស់សារព័ត៌មាន The Nation លោក Boran Adol Awatana នាយកគ្រប់គ្រងមជ្ឈមណ្ឌលស្រាវជ្រាវកសិករបាននិយាយថាចំណាត់ការរបស់រដ្ឋាភិបាលក្នុងការបង្ហាញពីវិបត្តិដើម្បីទទួលបានការគាំទ្រសម្រាប់គម្រោងកាបូបឌីជីថលអាចមានផលប៉ះពាល់យុទ្ធសាស្ត្រដែលមានគោលបំណងគៀកការគ្រប់គ្រងសាធារណៈបានបង្កឲ្យប៉ះពាល់ដោយអចេតនាដល់ទំនុកចិត្តរបស់វិនិយោគិនថៃនិងបរទេសលោកបានអះអាងថាមានមនុស្សនិយាយគ្នាច្រើនណាស់អំពីរឿងនេះហើយអ្នកវិនិយោគក៏កំពុងដកខ្លួនគោលនយោបាយមួយចំនួននៅតែមិនច្បាស់លាស់ប៉ុន្តែព័ត៌មានមួយចំនួនធំត្រូវបានចេញផ្សាយការសិក្សាការពិភាក្សាច្បាស់លាស់គឺចាំបាច់មុនចេញសេចក្តីថ្លែងការណ៍ដែលលោកណូណារិតប៊ីសូនីបុតអ្នកស្រាវជ្រាវជាន់ខ្ពស់នៅវិទ្យាស្ថានស្រាវជ្រាវអភិវឌ្ឍប្រទេសថៃបានបន្តពីកង្វល់ទាំងនេះលោកបានគូបញ្ជាក់ពីករណីនៃសារដែលមានចំនួនមិនត្រឹមតែតាក់ទងទៅនឹងគម្រោងកាបូបឌីជីថលប៉ុណ្ណោះទេប៉ុន្តែក៏មានបញ្ហាផ្សេងទៀតដែរលោកបានបន្តថាបញ្ហានេះឆ្លុះបញ្ចាំងពីយុទ្ធសាស្ត្រទំនាក់ទំនងដែលមានកំហុសហើយប៉ះពាល់ទៅដល់ទំនុកចិត្តរបស់គ្រប់ភាគីពាក់ព័ន្ធលោកណូណារិតបានចង្អុលហាងថារដ្ឋាភិបាលចាំបាច់ត្រូវមានទំនួលខុសត្រូវផ្នែកទំនាក់ទំនងដែលត្រូវកំណត់ឲ្យបានច្បាស់លាស់មុនពេលការប្រកាសត្រូវបានធ្វើឡើងដោយឡែកលោកឆារណុនរកានចណាត់នាយកប្រតិបត្តិនិងជាស្ថាបនិកក្រុមហ៊ុន Finomina បាននិយាយថាស្ថានភាពនៅក្នុងមូលធននីយកម្មទីផ្សារបានធ្លាក់ចុះជាង1ត្រីលានបាតឬប្រមាណ7 32,000 លានដុល្លារកាលពីពេលថ្មីៗនេះលោកបានចាត់ទុកការធ្លាក់ចុះនេះគឺជាផ្នែកមួយបណ្ដាលមកពីកង្វះភាពច្បាស់លាស់ក្នុងវិធានការជំរុញសេដ្ឋកិច្ចក្នុងស្រុកលោកបាននិយាយថាការប្រស្រ័យតាក់ទងមិនស៊ីចង្វាក់គ្នាដោយមានប្រភពផ្សេងគ្នាផ្ដល់ព័ត៌មានមិនស្របគ្នាបានរារាំងទំនុកចិត្តរបស់វិនិយោគិនដូចនេះរដ្ឋាភិបាលត្រូវតែកែលម្អយុទ្ធសាស្ត្រទំនាក់ទំនងរបស់ខ្លួនដើម្បីជាប្រយោជន៍ដល់អ្នកវិនិយោគឥឡូវយើងងាកទៅចាប់អារម្មណ៍រឿងរ៉ាវទៅនឹងទីផ្សាររថយន្តក្នុងប្រទេសវៀតណាមដែលកំពុងជាប់គាំងនៅវិញឃើញថាសមាគមក្រុមហ៊ុនផលិតរថយន្តវៀតណាមបាននិយាយថាសមាជិករបស់ខ្លួនបានលក់រថយន្តចំនួនប្រមាណជាង 25,000 គ្រឿងនៅក្នុងខែតុលាដោយប្រហាក់ប្រហែលនឹងចំនួនលក់កាលពីខែកញ្ញាប៉ុន្តែជារួមការលក់រថយន្តវៀតណាមនៅរយៈពេល10ខែកន្លងមកនេះបានធ្លាក់ចុះដល់ទៅ 29% ណោះបើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុននៅពេលនេះក្រុមអ្នកលក់ឡានកំពុងតែធ្វើកម្មវិធីបញ្ចុះតម្លៃជាច្រើនប៉ុន្តែស្ថានភាពហាក់មិនទាន់ប្រសើរនៅឡើយទេតទៅនេះក្រុមការងារខេមបូនូមីលំអិតរឿងរ៉ាវនេះដូចតទៅសារព័ត៌មាន Vietnam News បានរាយការណ៍ថាបន្ទាប់ពីការលក់រថយន្តនៅវៀតណាមបានកើនឡើង 1/3 កាលពីខែកញ្ញាទីផ្សាររថយន្តនៅវៀតណាមនៅពេលនេះហាក់នៅត្រឹងក្នុងខែតុលាបើទោះបីជាអ្នកផលិតបានបញ្ចុះតម្លៃ
និងបង្កើនការផ្សព្វផ្សាយដើម្បីជំរុញការលក់ក៏ដោយសមាគមក្រុមហ៊ុនផលិតរថយន្តវៀតណាមបាននិយាយថាសមាជិករបស់ខ្លួនបានលក់រថយន្តបានចំនួនត្រឹមតែជាង 25,000 គ្រឿងប៉ុណ្ណោះក្នុងខែតុលាដែលស្មើនឹងការលក់កាលពីខែមុនប៉ុន្តែចំនួននេះមានការធ្លាក់ចុះ 31% បើធៀបនឹងចំនួនលក់កាលពីខែតុលាកាលពីឆ្នាំមុនប្រភពដដែលបានអះអាងថាការលក់រថយន្តដឹកអ្នកដំណើរគឺបានចិត 20,000 គ្រឿងធ្លាក់ចុះ 0.2% ក្នុងមួយខែខណៈការលក់រថយន្តពាណិជ្ជកម្មមានការកើនឡើង 1%ដល់ទៅជាង 5,600 គ្រឿងប្រភពដដែលបានអះអាងថាក្នុងរយៈពេល10ខែដំបូងនៃឆ្នាំ2023សមាជិករបស់ខ្លួនបានចែកចាយរថយន្តសរុបបានជាង 235,000 គ្រឿងទៅឲ្យអ្នកទិញធ្លាក់ចុះ 29% ក្នុងនោះរថយន្តដឹកអ្នកដំណើរធ្លាក់ចុះ 32% ហើយរថយន្តពាណិជ្ជកម្មធ្លាក់ចុះ 16% និងរថយន្តដែលមានមុខងារពិសេសធ្លាក់ចុះដល់ទៅ 60% ឯណោះនៅពេលនេះក្រៅពីរថយន្តដែលដំឡើងនៅក្នុងស្រុកវៀតណាមក៏មានរថយន្តប្រណិតជាច្រើនទៀតដូចជា Audi, Jaguar, Land Rover, Mercedes-Benz, Nissan, Subaru, Volkswagen និង Volvo តែយ៉ាងណាក្រុមហ៊ុនទាំងនេះមិនបានបង្ហាញពីលទ្ធផលអាជីវកម្មរបស់ពួកគេនោះទេប៉ុន្តែស្ថានភាពក៏ទំនងជាមិនខុសគ្នានោះដែរពាក់ព័ន្ធទៅនឹងការធ្លាក់ចុះនេះអ្នកវិភាគវៀតណាមបានអះអាងថាពលរដ្ឋវៀតណាមហាក់ដូចជានៅស្ទាក់ស្ទើរក្នុងការទទួលការបញ្ចុះតម្លៃដោយសារតែហេតុផលសេដ្ឋកិច្ចពួកគេបានកត់សម្គាល់ដោយព្យាករណ៍ថាទីផ្សាររថយន្តនៅវៀតណាមទំនងជាមិនឃើញមានការកើនឡើងភ្លាមៗនោះទេកាលពីឆ្នាំ2022នៅទូទាំងប្រទេសវៀតណាមទីផ្សាររថយន្តគឺមានប្រមាណ 404,000 គ្រឿងប៉ុន្តែដោយសារតែស្ថានភាពសេដ្ឋកិច្ចមិនទាន់ទទួលបានភាពកក់ក្ដៅពីប្រជាពលរដ្ឋនោះគេសន្និដ្ឋានថាទីផ្សាររថយន្តវៀតណាមនៅក្នុងឆ្នាំ2023នេះគឺអាចបានត្រឹមតែ 70% នៅឆ្នាំ2022តែប៉ុណ្ណោះឥឡូវយើងងាកមកចាប់អារម្មណ៍ព័ត៌មានចុងក្រោយសម្រាប់វគ្គ2គឺទាក់ទងទៅនឹងប្រធានាធិបតីហ្វីលីពីនប្រាប់លោកស៊ីថាគ្មាននរណាម្នាក់ចង់មានសង្គ្រាមនោះទេឃើញថាប្រធានាធិបតីហ្វីលីពីនលោក Ferdinand Marcosនៅក្នុងជំនួបមួយកាលពីថ្ងៃសុក្រជាមួយលោកស៊ីជីនពីងប្រធានាធិបតីចិននៅអំឡុងកិច្ចប្រជុំ APEC ក្នុងទីក្រុង San Francisco បានស្វែងរកការបន្ធូរបន្ថយភាពតានតឹងនឹងគ្នាជុំវិញចំនួនដែនទឹកដ៏រ៉ាំរ៉ៃនៅសមុទ្រចិនខាងត្បូងដែលប្រទេសចិនកំពុងអាងយ៉ាងចង់ក្រសោបយកជាទឹកដីរបស់ខ្លួននេះបើតាមការចុះផ្សាយដោយសារព័ត៌មានជប៉ុន Nikkei តទៅនេះក្រុមការងារ Cambodia លំអិតរឿងនេះដូចតទៅនាយជំនួបទល់មុខគ្នាកាលពីពេលថ្មីៗនេះនៅអំឡុងកិច្ចប្រជុំអាពិចលោក Marcos បានឲ្យដឹងបន្ទាប់ពីជួបលោកស៊ីជីនពីងថាលោកនិងមេរដ្ឋនាំចិនបានព្យាយាមបង្កើនយន្តការដើម្បីកាត់បន្ថយភាពតានតឹងនៅសមុទ្រចិនខាងត្បូងលោក Marcos បានកត់សម្គាល់ថាចំនួនដែនទឹកជាមួយនឹងចិនមិនគួរត្រូវបានយកទៅកំណត់តម្រូវទំនងទ្វេភាគីចិននិងហ្វីលីពីននោះទេដោយលោកបានបន្ថែមថាចំនួននឹងនៅតែមានតែភាគីទាំងពីរត្រូវតែបោកចំហមិនណែនតេតតូនគ្នាទោះយ៉ាងណាក្នុងចំនួននោះលោក Marcos បានប្រាប់លោកស៊ីថាគ្មានប្រទេសណាមួយចង់បានសង្គ្រាមមួយគ្នានោះទេមែនតែទៅការចង់ជួបលោកស៊ីពីសមាមេរណោមហ្វីលីពីននេះកើតឡើងក្រោយពេលដែលមានភាពតានតឹងនៅសមុទ្រចិនខាងត្បូងឬដែលហ្វីលីពីនហៅថាសមុទ្រហ្វីលីពីនខាងលិចបន្តកើនឡើងខ្លាំងនៅមួយរយៈពេលចុងក្រោយនេះដោយសារនាវាឆ្មាំចិនបានយឺតយ៉ាវលើទូកនេសាទហ្វីលីពីនមិនឲ្យចូលទៅនេសាទនៅតំបន់ចំនួននិងផ្គត់ផ្គង់ស្បៀងសម្រាប់កងទ័ពនៅទីនោះហើយកាលពីថ្ងៃសុក្រនោះដែរកប៉ាល់ឆ្មាំឆ្នេរសមុទ្រចិនបានប្រើកំណងបាញ់ទឹកទៅលើទូករបស់ហ្វីលីពីនដែលកំពុងព្យាយាមផ្គត់ផ្គង់ជំនួយទៅឲ្យកងទ័ពហ្វីលីពីនដែលកំពុងឈរជើងនៅតំបន់ចំនួនទីផងគូរំលឹកថាទីក្រុងប៉េកាំងបានទាមទារអធិបតេយ្យភាពស្ទើរតែទាំងស្រុងនៃសមុទ្រចិនខាងត្បូងរួមទាំងផ្នែកខ្លះនៃតំបន់សេដ្ឋកិច្ចផ្ដាច់មុខរបស់ប្រទេសប្រុយនីឥណ្ឌូនេស៊ីម៉ាឡេស៊ីហ្វីលីពីននិងវៀតណាមហើយទំនាក់ទំនងរវាងហ្វីលីពីននិងចិនគឺមានឡើងនឹងចុះចាប់តាំងពីឆ្នាំ2016បន្ទាប់ពីទីក្រុងម៉ានីលបានឈ្នះចិនលើសំណុំរឿងដែនទឹកសមុទ្រនៅឯតុលាការអន្តរជាតិកាណូក៏ប៉ុន្តែទីក្រុងប៉េកាំងមិនដែលទទួលយកការសម្រេចជាអន្តរជាតិនោះទេកាលពីខែសីហាកន្លងទៅទីក្រុងប៉េកាំងក៏បានចេញផ្សាយផែនទីស្តង់ដារថ្មីមួយដែលបានដាក់បញ្ចូលដែនដីចំនួនផ្សេងទៀតជាមួយឥណ្ឌាថៃនិងតៃវ៉ាន់ទៅជាទឹកដីរបស់ខ្លួនទៀតដែលបង្កមានការតវ៉ាផ្លូវទូតយ៉ាងខ្លាំងទោះយ៉ាងណាក៏ដោយចំនួនដែនទឹកដ៏សែនរ៉ាំរ៉ៃរវាងមហាយាចិននិងបណ្ដាប្រទេសអាស៊ីគ្នានេះត្រូវបានអ្នកជំនាញមើលឃើញថាมันអាចនឹងងាយដោះស្រាយឬបន្ធូរបន្ថយភាពតានតឹងនៅគ្នាស្រួលនោះទេហើយជំនួបប្រវេលោក Marcos និងលោកជីជីនពីងកាលពីថ្ងៃសុក្រនោះក៏ហាក់មិនទទួលបានផលអ្វីណាស់ណាដែរនេះបើតាមលោក Julio Amador ប្រធានវិទ្យាស្ថានស្រាវជ្រាវ Amador របស់ហ្វីលីពីនដែលលោកបានបន្ថែមថាជំនួបនៅ San Francisco គឺជាកិច្ចការការទូតដែលលោក Marcos ត្រូវតែធ្វើតែអ្វីដែលសំខាន់គឺស្ថិតនៅលើប្រទេសចិននោះទេដែលត្រូវធ្វើអ្វីឲ្យខុសពីសកម្មភាពនាពេលបច្ចុប្បន្ន
ដែលលោក Don McLengill ជាអ្នកវិភាគនិងសាស្ត្រាចារ្យនៅវិទ្យាល័យ De La Salle ក្នុងទីក្រុង Manila បាននិយាយថាកិច្ចប្រជុំនេះតំណាងឲ្យការបន្តនៃគោលនយោបាយរបស់ប្រទេសហ្វីលីពីនក្នុងការដោះស្រាយជាមួយប្រទេសចិនលោកបន្ថែមថាគោលដៅរបស់យើងមិនមែនដើម្បីបង្អាក់ឬញុះញង់ស្ថាបត្យកម្មសន្តិសុខនៅបន្តទេប៉ុន្តែដើម្បីធានាស្ថិរភាពរបស់វារដ្ឋាភិបាលហ្វីលីពីនក្រោមការដឹកនាំរបស់លោក Marcos តែងតែចង់ធ្វើយ៉ាងណាដើម្បីកាត់បន្ថយភាពតានតឹងនៅសមុទ្រហ្វីលីពីនខាងលិចតាមរយៈការចរចាគណៈទីក្រុង Manila ក៏កំពុងផ្អៀងទៅអាមេរិកខាងយោធាលោកនាងដើម្បីអបអរសាទរបុណ្យអំទូកបណ្ដាយប្រទីបនៅសព្វប្រខែធនាគារ Acelida នឹងផ្ដល់ប្រាក់ម្នាក់1លានរៀលជូនអតិថិជនចំនួន100នាក់និងពាណិជ្ជករចំនួន100នាក់ដែលធ្វើការស្កែនទូទាត់ទំនិញនិងសេវាកម្មទទួលប្រាក់ជាមួយ KHQR code ជាច្រើនជាងគេការផ្ដល់ជូននេះមានចាប់ពីថ្ងៃទី1ខែវិច្ឆិកាដល់ថ្ងៃទី31ខែធ្នូឆ្នាំ2023នេះសានអនគ្រឿងសង្ហារឹមការិយាល័យឈានមុខគេដែលមានបទពិសោធន៍ជាង30ឆ្នាំមានគុណភាពខ្ពស់និងតម្លៃសមរម្យលោកអ្នកអាចរកជាផលិតផលសានអនបាននៅក្រុមហ៊ុន OS Resident ជាភ្នាក់ងារចែកចាយនៅកម្ពុជាប្រូម៉ូសិនពិសេសដែលមិនធ្លាប់មានពីមុនមកពីក្រុមហ៊ុន Li Hua Leasing រាល់អតិថិជនដែលជ្រើសរើសយកសេវាកម្ម Less Bank Jewelry លោកអ្នកនឹងទទួលបានបញ្ចុះអត្រាការប្រាក់ពិសេសរហូតដល់ 0.15% ក្នុងមួយខែព្រមទាំងអត្ថប្រយោជន៍ជាច្រើនដែលលោកអ្នកនឹកស្មានមិនដល់ចូលរួមលើកដំកើងប្រាក់រៀលខ្មែររាល់ការជួលប្រភេទលំនៅឋានឬយូនីតណាមួយនៃគម្រោងលំនៅឋានភូមិកលាឋាន World Bridge អតិថិជននឹងទទួលបានកញ្ចប់រង្វាន់ដែលមានទឹកប្រាក់ស្មើនឹង $1,500ភ្លាមៗអ្វីដែលពិសេសអតិថិជននឹងទទួលបានការបញ្ចុះតម្លៃរហូតដល់ 10% និងលក្ខខណ្ឌបង់ប្រចាំខែត្រឹមតែ$300តែប៉ុណ្ណោះជាមួយនឹងការបង់រំលោះគ្មានការប្រាក់ដល់ទៅ40ខែឥឡូវនេះលោកអ្នកអាចបើកគណនី Digital តាមកម្មវិធី KB Prasat Mobile ដោយខ្លួនឯងបានភ្លាមៗនិងទទួលបានអត្រាការប្រាក់ខ្ពស់រហូតដល់ 4% ក្នុងមួយឆ្នាំរក្សាសមតុល្យគណនីកាន់តែច្រើនទទួលបានអត្រាការប្រាក់កាន់តែខ្ពស់បាទនៅវគ្គក្រោយនេះលោកអ្នកនឹងបានតាមដានរឿងរ៉ាវសំខាន់ៗដែលពាក់ព័ន្ធទៅនឹងប្រទេសកម្ពុជាយើងវិញម្ដងដោយរឿងសំខាន់មុនគេពាក់ព័ន្ធទៅនឹងក្រមអ្នកសេដ្ឋកិច្ចយល់ឃើញបែបណាចំពោះការធ្វើពាណិជ្ជកម្មអន្តរជាតិកម្ពុជានៅ10ខែឆ្នាំនេះនៅរឿងសំខាន់មួយទៀតតើកត្តាអ្វីខ្លះធ្វើឲ្យប្រាក់ចំណេញរបស់កំពង់ផែស្វាយ័តភ្នំពេញធ្លាក់ចុះ 7.35% នៅ9ខែឆ្នាំនេះរឿងសំខាន់មួយទៀតពាក់ព័ន្ធនឹងថាតើកម្ពុជាគួរធ្វើអ្វីខ្លះដើម្បីទាក់ទាញភ្ញៀវទេសចរបរទេសឲ្យមកលេងកម្សាន្តគណៈប្រលានយន្តហោះខ្នាតអន្តរជាតិទើបដាក់ឲ្យដំណើរការថ្មីៗនេះនឹងរឿងសំខាន់ចុងក្រោយមួយទៀតទាក់ទងទៅនឹងក្រុមហ៊ុនអាកាសចរមួយចំនួននិងបង្កើនជើងហោះហើរចិនកម្ពុជាស្របពេលកម្ពុជាដាក់ចេញផែនការពិសេសដើម្បីទាក់ទាញភ្ញៀវទេសចរជាមួយនឹងព័ត៌មានច្បាស់លាស់តាមវិទ្យុជីវៈសូមលោកអ្នកជួយ Like ជួយ Share Follow Page Cambodia ទាំងអស់គ្នាដល់ពេលនេះខ្ញុំបាទសូមអនុញ្ញាតសម្រាប់បន្តិចសិនយើងនឹងថាអ្នកមានក្តីសុបិននិងគោលដៅធំធំនៅថ្ងៃនេះប៉ុន្តែឧបសគ្គបានបង្កើតឲ្យមានគម្លាតរវាងអ្នកនិងអនាគតក្នុងនាមធនាគារ Bridge យើងនៅទីនេះដើម្បីជួយអ្នកផ្សារភ្ជាប់គម្លាតទាំងនោះឲ្យកាន់តែជិតបំផុតកសាងពិភពនៃអនាគតរបស់អ្នកក្នុងថ្ងៃនេះធនាគារ Bridge ឈ្មោះទៅកាន់អនាគតកាន់តែប្រសើរបងប្អូនមាន KB ប្រសាក់ Mobile ហើយនៅគ្រាន់តែទាញយកកម្មវិធី KB ប្រសាក់ Mobile ពី Play Store ឬក៏ App Store រួចអនុវត្តតាមការណែនាំបងប្អូនបានទាំង App នៅក្នុងទូរស័ព្ទដៃនិងគណនីសន្សំដែលទទួលបានអត្រាការប្រាក់រហូតដល់ 4% ក្នុងមួយឆ្នាំផងដែរមនុស្សគ្រប់គ្នាសុទ្ធតែមានក្តីសុបិនរៀងរៀងខ្លួនសុភ័ក្រមកមញ្ញាបាយកូនតែក្តីសុបិនមិនមែនជោគជ័យដោយស្រួលនោះទេមិនអីកូនឆែកអស់ហើយម៉ាក់មិនអីទេកូនយើងអាចគូវាឡើងវិញបានអាឡូណែម៉ាបានណែម៉ារួយរាល់ហើយជាមួយនឹងធានារ៉ាប់រងរបស់លីហួរយើងនឹងលែងមានការព្រួយបារម្ភពីអគ្គិភ័យទៀតហើយគ្រោះថ្នាក់អគ្គិភ័យអាចកើតឡើងបានគ្រប់ពេលវេលាសូមកុំឲ្យការខិតខំប្រឹងប្រែងរបស់លោកអ្នករលាយបាត់ក្នុងមួយពព្រិចភ្នែកធានារ៉ាប់រងលីហួរទំនុកចិត្តសុវត្ថិភាពសូមបងថ្លៃសម្រាមលែងមានអីជាការពិបាកទៀតហើយអាចតែអ្នកទាំងអស់គ្នាមាន Acelida នៅក្នុងដៃឃើញអត់មាន Acelida ជាងាយស្រួលចឹងហ្មងប្រូម៉ូសិនពិសេសដែលមិនធ្លាប់មានពីមុនមកពីក្រុមហ៊ុន Li Hua Leasing
รอดอัตเตทิจนได้เชื่อเรื่อยศเซวากรรมลิสแบกจีลุยริลโลกเนี่ยนั่งตัวมันการบรรจ้ออัตราการประพิเศษรอฮอดดอลโซนจอดดับพรำพิโรยน้องมุยไข่ร่มเตียงอัฐประยอจิจรานได้โลกเนี่ยนึกสมานมันดอลโจรวมเลือกดำการประริลขมายខ្ញុំសូមណែនាំឲ្យលោកអ្នកប្រើឱសថពូដែនមីងជួយបំបាត់ឈឺក្បាលនិងរោគប្រកាំងយ៉ាងមានប្រសិទ្ធភាពខ្ពស់ពូដែនមីងបាទសូមស្វាគមន៍មកកាន់វគ្គចុងក្រោយនៃកម្មវិធីសេដ្ឋកិច្ចសកលព្រឹកនេះគណៈរឿងសំខាន់ដំបូងគេដែលចូលមកបើកឆាកនៅក្នុងវគ្គនេះនិយាយតាក់ទងទៅនឹងក្រុមអ្នកសេដ្ឋកិច្ចយល់ឃើញយ៉ាងណាចំពោះការធ្វើពាណិជ្ជកម្មអន្តរជាតិកម្ពុជានៅ10ខែឆ្នាំ2023ស្ថានភាពការធ្វើពាណិជ្ជកម្មរបស់កម្ពុជាហាក់នៅតែមានទំនោរធ្លាក់ចុះពោលគឺនៅក្នុងរយៈពេល10ខែឆ្នាំ2023ការដោះដូរពាណិជ្ជកម្មរវាងកម្ពុជាជាមួយនឹងទីផ្សារអន្តរជាតិសម្រេចបានក្នុងទំហំទឹកប្រាក់ជាង 38,000 លានដុល្លារគឺថយចុះជាង 3% បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2022ក្រុមអ្នកជំនាញនៅក្នុងវិស័យសេដ្ឋកិច្ចក៏សង្កល់ឃើញថាវិបត្តិសកលនៅតែជាកត្តាប្រឈមដែលធ្វើឲ្យការធ្វើពាណិជ្ជកម្មរបស់កម្ពុជាជាមួយទីផ្សារអន្តរជាតិនៅក្នុងរយៈពេល10ខែឆ្នាំនេះមានការធ្លាក់ចុះជាពិសេសដែលគូពាណិជ្ជកម្មធំៗរបស់កម្ពុជាមួយចំនួនដូចជាចិនអាមេរិកនិងវៀតណាមជាដើមតទៅនេះក្រុមការងារ Cambodia លំអិតរឿងរ៉ាវនេះដូចតទៅលោកបណ្ឌិតគីសេរីវត្តអ្នកស្រាវជ្រាវសេដ្ឋកិច្ចនិងជានាយកវិទ្យាស្ថានសិក្សាចិននៃរាជមនុស្សភាកម្ពុជាក៏សម្គាល់ឃើញថាការធ្វើពាណិជ្ជកម្មរបស់កម្ពុជាជាមួយអន្តរជាតិនៅ10ខែឆ្នាំ2023នៅតែមានទំនោរធ្លាក់ចុះខណៈការនាំចេញទំនិញរបស់កម្ពុជាទៅកាន់ទីផ្សារធំៗមួយចំនួនក៏មានការធ្លាក់ចុះដូចគ្នាបើតាមអ្នកជំនាញរូបនេះទីផ្សារចិនអាមេរិកនិងវៀតណាមជាដើមសុទ្ធតែជាទីផ្សារសំខាន់ៗសម្រាប់ការនាំចេញទំនិញរបស់កម្ពុជាជាពិសេសទីផ្សារសហរដ្ឋអាមេរិកដែលកន្លងមកកម្ពុជាបាននាំចេញទំនិញប្រមាណជាង 40%ឯណោះទៅកាន់ទីផ្សារដ៏ធំមួយនេះក៏ប៉ុន្តែដោយសារវិបត្តិសកលលោកនៅតែបន្តជាឥទ្ធិពលមកលើសេដ្ឋកិច្ចរបស់ពិភពលោករួមទាំងប្រទេសកម្ពុជាផងនោះទើបធ្វើឲ្យការនាំចេញរបស់កម្ពុជាទៅកាន់ទីផ្សារធំធំទាំងនេះហាក់មានទំនោរធ្លាក់ចុះពិសេសទីផ្សារសហរដ្ឋអាមេរិកតែម្ដងសម្រាប់អ្នកជំនាញរូបនេះការនាំចេញទំនិញកម្ពុជាទៅកាន់ទីផ្សារអាមេរិកហាក់មានការធ្លាក់ចុះខ្លាំងជាងទីផ្សារចិននៅវៀតណាមដោយសារទំនិញកម្ពុជាដែលនាំចេញទៅសហរដ្ឋអាមេរិកភាគច្រើនជាទំនិញស្ថិតនៅក្នុងវិស័យវាយនភ័ណ្ឌសម្ភារបំពាក់ស្បែកជើងនិងផលិតផលធ្វើដំណើរដែលជាទំនិញមិនសូវមានភាពចាំបាច់ដូចជាផលិតផលកសិកម្ម
การทอมทอยในช่วงชั้นปีปอนด์มาภายใบนี้ได้ยังมือคืนทาได้ซาแต่วิบัติเศรษฐกิจสกอลท้องได้เชียร์กระตามุ้ยเรียงการดอมจังเรามาได้ทอมทอยนี่เหมือนแมนแต่สารอดอเมริกาปฏิกรรมจมูกจันก็มีการทอมทอยได้ปฏิกรรมจมูกนั่งประเทศเวียดนามก็มีการทอมทอยได้มันทาของอัตราเซ็งๆนี้ตามประเภทผลิตภัณฑ์ก็ยังต้องทาตุ่มนิ่งแต่นอมจังแต่การสารอดอเมริกาเพียร์ชาร์นคือเชียร์ผลิตภัณฑ์fashion บาชีวิตภาพดิมีนกับโบมีนสำเนียงเปะยังแบบจังเรียนเหมือนแม่ชีวิตภาพจับไปในเปได้เศรษฐกิจสกอลโลทูบิบัคคือผลิตภาพ fashion นั่งวีรองพอปักกอลคลังเทียงมหกหาจุดไหนการนอมจังบอกกรรมปุจิแต่การประเทศเวียดนามนั่งประเทศฉันคือเชียร์การนอมในพวกพอกาศกรรมจังบรรทุกเชียร์มีนกาทอมทอยในเศรษฐกิจก็การนอมจังแต่การประเทศต่างนี่วีนึทอมทอยสระดิ้งคณีนี้ได้โลกบรรดาทองวันนั้นเนจุมเนียงเศรษฐกิจในริบบรรดาสเปียกัมพูชีมวยรูปได้นุกวันก็สมกอลเคินท้าบรรทุกใบวิบัติสกอลโลกในบรรทอเจอติปอลดอลกาทเฟอร์ปีนิจกรรมระบากัมพูชีจิมวยอันตรจิตหนึ่งบานเฟอร์เอาตุ่มโฮมปีนิจกรรมสรบในระยะเป็ดดับคายชนะปีปอนด์อภัยใบมีการทอยจบบันเตกกับแมนบรรทายบาร์เมอร์เดอะเลสธนพิบปีนิจกรรมกัมพูชีจีรุ่มฮามีนธนพิบลอประสาทสำหรับเนจุมเนียงเศรษฐกิจรูปนี้ในไต่รมปังยังบทมอมท้าแต่งการทเวปีนิจกรรมนั่งการนอมเจนตุ่มนั้นระบักกัมพูชีในแต่ระสาบานกำนานเชียววิจมินเชียบิเซตามระยะการอนุวัติการพร้อมเพรียงปีนิจกรรมเซรัยนีนี้รวมแต่การอนุวัติในฉบับปีนิจกรรมทำไมจีดามได้สดสังใต้เชียกตาร่วมจำในสำคัญในขนมกาบงการออกกาวินิยกนั่งการทเวปีนิจกรรมเข้มกระทาดิจกรรมอันตรายชีวิตบอกกรรมชีกรรมชีจมูกอันตรายชีวิตนี้คือประกอบชีกันแต่มีลักษณะประสาลายต้นต้นจมูกหนึ่งการเกิดกู้ตะลือกัดวินิจูแล้วบอกอินเวสเตอร์ฟอร์เรนอินเวสเตอร์FDI นั้นก็นำมีการการลายในกรรมชีของได้รวมแต่การไกลลมอในฉบับเซ็งๆรวมแต่กู้การกู้นโยบายทำไมแล้วบอกที่รัฐบาลกรรมชีสมดายเตะตีนวินิจูกันให้หนึ่งสำนักการผลิตหรือก็ผลิตกรรมหรือก็การวิจัยคำวรรณศาสตร์สิ่งสิ่งดิฉันให้ยังนำยินในส่วนปังในส่วนคำอย่างมุดมอมทางกิจกรรมอันตรายจิตประกรรมชี้ตัวบรรดาประเทศจีนลื่นบาดจมูกสัมผัสรบประเทศอังกฤษไทม์ที่ช่างช่างคำทางกิจกรรมประกรรมชี้อาจหนึ่งมีลักษณะโลภะให้หนึ่งอาจจะตัวบานนั่นคือพอจมูกជារូបិយប័ណ្ណបរទេសជាច្រើននឹងចាក់ចូលក្នុងសេដ្ឋកិច្ចរបស់កម្ពុជាដែលអាចធ្វើឲ្យសេដ្ឋកិច្ចរបស់កម្ពុជាមានការរីកចម្រើនក៏ដូចជាធានាបានភាពធន់សូមបញ្ជាក់ថានៅរយៈពេល10ខែឆ្នាំ2023ការដោះដូរពាណិជ្ជកម្មរវាងកម្ពុជាជាមួយនឹងអន្តរជាតិសម្រាប់បានក្នុងទំហំទឹកប្រាក់ជាង 38,000 លានដុល្លារថយចុះជាង 3% បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2022ក្នុងនោះការនាំចេញរបស់កម្ពុជាមានទំហំទឹកប្រាក់ជាង 18,000 លានដុល្លារនិងនាំចូលមកវិញក៏ជាទឹកប្រាក់មានទំហំជាង 20,000 លានដុល្លារធ្លាក់ចុះ 5% បើធៀបទៅនឹងឆ្នាំ2022ចិននៅតែមានទំហំពាណិជ្ជកម្មជាមួយកម្ពុជាច្រើនជាងគេសរុបជាង 10,000 លានដុល្លារកើនឡើង 4.6% ចំណែកអាមេរិកស្ថិតនៅលេខរៀងទី2ដែលមានទំហំពាណិជ្ជកម្មជាមួយកម្ពុជាជាង 7,000 លានដុល្លារសម្រាប់តំណែងសំខាន់សំខាន់ដែលកម្ពុជានាំចេញរួមមានផលិតផលកាត់ដេរសម្លៀកបំពាក់និងស្បែកជើងគ្រឿងបង្គុំអគ្គិសនីនិងឧបករណ៍អគ្គិសនីផលិតកម្មកសិកម្មនិងតំណែងផ្សេងផ្សេងដទៃទៀតប្រិមត្តជាទីមេត្រីតើមានកត្តាអ្វីខ្លះធ្វើឲ្យប្រាក់ចំណេញរបស់កំពុងផាយស្វាយ័តភ្នំពេញធ្លាក់ចុះ 35% នៅរយៈពេល9ខែឆ្នាំនេះឃើញថាកំពុងផាយស្វាយ័តភ្នំពេញទទួលបានប្រាក់ចំណូលសរុបជាង26លានដុល្លារអាមេរិកនៅ9ខែនេះពោលគឺធ្លាក់ចុះជាង 6% នោះបើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2022ក្នុងនោះប្រាក់ចំណេញសុទ្ធដែលកំពុងផាយនេះទទួលបានក៏មានការធ្លាក់ចុះដូចគ្នាដែរដោយមានត្រឹមតែជាង7លានដុល្លារប៉ុណ្ណោះធ្លាក់ចុះ 35% បើធៀបនឹងប្រាក់ចំណេញក្នុងរយៈពេលដូចគ្នាកាលពីឆ្នាំមុនតែយ៉ាងណាអ្នកជំនាញនៅក្នុងវិស័យដឹកជញ្ជូនយល់ឃើញថាការថយចុះប្រាក់ចំណូលរបស់កំពង់ផែស្វាយ័តភ្នំពេញនេះគឺមានកម្រិតមួយតិចតួចនៅឡើយដែលវាស្របគ្នាទៅនឹងការធ្លាក់ចុះនៃការធ្វើពាណិជ្ជកម្មរបស់កម្ពុជាជាមួយនឹងទីផ្សារអន្តរជាតិនាពេលបច្ចុប្បន្នអ្នកជំនាញជឿជាក់ថានៅឆ្នាំ2024ខាងមុខស្ថានភាពនៃវិស័យដឹកជញ្ជូនកម្ពុជានឹងមានភាពល្អប្រសើរឡើងវិញតទៅនេះក្រុមការងារ Cambodia លំអិតរឿងរ៉ាវនេះដូចតទៅ
របាយការណ៍ប្រចាំត្រីមាសទី3របស់កំពង់ផែស្វាយ័តភ្នំពេញបានបង្ហាញឲ្យឃើញថាគិតត្រឹមរយៈពេល9ខែដើមឆ្នាំ2023នេះកំពង់ផែស្វាយ័តភ្នំពេញទទួលបានចំណូលសរុបពីផលអាជីវកម្មនិងសេវាកម្មមានចំនួនជាង26លានដុល្លារអាមេរិកថយចុះជាង2លានដុល្លារឬស្មើនឹងជាង 6% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2022ដែលចំនួននេះស្មើនឹងប្រមាណ 62.24% នៃការក្រុងផែនការប្រចាំឆ្នាំ2023ទុនតឹមនឹងចំណូលសរុបថយចុះប្រាក់ចំណេញសុទ្ធដែលកំពុងផែននេះទទួលបាននៅ9ខែដើមឆ្នាំនេះក៏មានការថយចុះគួរឲ្យកត់សម្គាល់ផងដែរពោលគឺមានត្រឹមតែជាង7លានដុល្លារប៉ុណ្ណោះថយចុះជាង3លាន800,000ដុល្លារឬស្មើនឹង 7.35% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនបើតាមកំពង់ផែស្វាយ័តភ្នំពេញស្របពេលដែលប្រាក់ចំណូលនិងប្រាក់ចំណេញធ្លាក់ចុះប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់នោះបរិមាណកុងតឺន័រឆ្លងកាត់កំពង់ផែនេះនៅត្រីមាសទី3ឆ្នាំ2023នេះហាក់មានការកើនឡើងបន្តិចវិញពោលគឺមានការកើនឡើងប្រមាណ 7.7% បើធៀបនឹងត្រីមាសទី3ក្នុងឆ្នាំ2022ជាមួយគ្នានេះចំនួននាវាដឹកទំនិញសរុបឆ្លងកាត់កំពង់ផែស្វាយ័តភ្នំពេញក្នុងត្រីមាសទី3ឆ្នាំនេះក៏មានការកើនឡើងចំនួនជាង 61% ឬស្មើនឹងប្រមាណ382គ្រឿងបើធៀបនឹងត្រីមាសទី3កាលពីឆ្នាំ2022ជុំវិញបញ្ហានេះលោកជាច័ន្ទដារ៉ាប្រធានសមាគមពាណិជ្ជករដឹកជញ្ជូនទំនិញនិងខ្សែច្រវាក់ផ្គត់ផ្គង់នៅកម្ពុជាបានគូសបញ្ជាក់ថាបញ្ហាសង្គ្រាមនៅរុស្ស៊ីអ៊ុយក្រែនគួបផ្សំការកើតឡើងនៅសង្គ្រាមថ្មីរវាងអ៊ីស្រាអែលជាមួយក្រុមហាម៉ាសក៏ដូចជាវិបត្តិសេដ្ឋកិច្ចសកលនៅតែបន្តអូសបន្លាយនឹងការកាត់បន្ថយការបញ្ជាទិញទំនិញនៅខាងសហគមន៍អឺរ៉ុបបានធ្វើឲ្យសកម្មភាពនៃវិស័យដឹកជញ្ជូនរបស់កម្ពុជានៅឆ្នាំ2023នេះហាក់មានការថយចុះបើធៀបនឹងឆ្នាំមុនដែលនាំឲ្យប្រាក់ចំណូលរបស់កំពង់ផែស្វាយ័តភ្នំពេញនៅ9ខែឆ្នាំនេះក៏មានការធ្លាក់ចុះបែបនេះតែយ៉ាងណាអ្នកជំនាញរូបនេះអះអាងថាការធ្លាក់ចុះនៃស្ថានភាពដឹកជញ្ជូនទំនិញនៅឆ្នាំនេះហាក់នៅមានកម្រិតតិចតួចនៅឡើយនោះទេហើយលោកជឿជាក់ថានៅឆ្នាំ2024ខាងមុខស្ថានភាពនៃវិស័យដឹកជញ្ជូនកម្ពុជានឹងមានស្ថានភាពល្អប្រសើរឡើងវិញបន្ទាប់ពីលោកសង្កេតឃើញថាមានអ្នកវិនិយោគមកបណ្ដាក់ទុននៅកម្ពុជាមានការកើនឡើងជាបន្តបន្ទាប់នៅចុងឆ្នាំ2023នេះដែលយើងបានដឹងខ្លះហើយនៅក្នុងចុងឆ្នាំ2022គឺការបញ្ជាទិញនៅក្នុងឆ្នាំ2023ហ្នឹងមានការថយចុះនៅពីខាងប៉ៃអឺរ៉ុបក៏ដូចជាប្រទេសបណ្ដាប្រទេសផ្សេងៗហើយកត្តាទាំងនេះគឺពាក់ព័ន្ធជាមួយនឹងសង្គ្រាមរវាងអ៊ុយក្រែននិងរុស្ស៊ីដែលនៅកំពុងបន្តរៀងរាល់ថ្ងៃនេះហើយរាល់ថ្ងៃក៏ឈានទៅដល់សង្គ្រាមមួយទៀតគឺរវាងខាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនទៀតហ្នឹងហើយតែសម្រាប់ក្នុងឆ្នាំ2023នេះបើទោះបីជាយើងមើលឃើញថាធ្លាក់ចុះមែនប៉ុន្តែក៏វាមិនតាក់ចុះណាស់ណាយដែរយើងមើលពាក់ព័ន្ធជាមួយនឹងតន្ត្រីនិផែភ្នំពេញការថមថយចុះវានៅកម្រិតភាគរយតិចនៅឡើយដែរអញ្ចឹងខ្ញុំគិតថាវាមិនអកក់ពេកទេសម្រាប់ក្នុងឆ្នាំ2023ហើយខ្ញុំសង្ឃឹមជឿជាក់មុតមមថាក្នុងឆ្នាំ2024នឹងល្អប្រសើរជាងនេះយើងមើលឃើញពីអ្នកវិនិយោគឃើញមកជាបន្តបន្ទាប់សូមជម្រាបថានៅក្នុងត្រីមាសទី3ឆ្នាំ2023នេះកំពុងផែស្វាយ័តភ្នំពេញទទួលបានប្រាក់ចំណូលសរុបពីផលអាជីវកម្មនិងសេវាកម្មចំនួនជាង10លានដុល្លារកើនឡើងជាង1លាន700,000ដុល្លារឬស្មើនឹងជាង 3% បើធៀបនឹងត្រីមាសទី3ក្នុងឆ្នាំ2022ដោយក្នុងនោះប្រាក់ចំណេញសុទ្ធដែលទទួលបានមានចំនួន 7.4 លានដុល្លារថយចុះជាង 40% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនឥឡូវយើងបន្តចាប់អារម្មណ៍តាក់ទងទៅនឹងថាតើកម្ពុជាគួរធ្វើអ្វីខ្លះដើម្បីទាក់ទាញភ្ញៀវទេសចរបរទេសឲ្យមកលេងកំសាន្តគណៈប្រលានយន្តហោះខ្នាតអន្តរជាតិទើបដាក់ឲ្យដំណើរការឃើញថាការធ្វើកំណែទម្រង់មួយចំនួនដែលពាក់ព័ន្ធទៅនឹងវិស័យទេសចរគឺនៅតែជារឿងសំខាន់សម្រាប់ទាក់ចិត្តដល់ភ្ញៀវទេសចរបរទេសឲ្យចូលមកលេងកំសាន្តនិងធ្វើការវិនិយោគនៅកម្ពុជាត្បិតបញ្ហាប្រឈមទាំងនេះត្រូវបានអ្នកជំនាញនិងមន្ត្រីក៏ស្គាល់ថានៅពុំទាន់មានសកម្មភាពល្អប្រសើរនៅឡើយទេបើប្រៀបធៀបទៅនឹងប្រទេសជិតខាងបើតាមអ្នកជំនាញនិងមន្ត្រីប្រលានយន្តហោះសៀមរាបអង្គរលំដាប់ស្តង់ដារអន្តរជាតិដែលទើបសម្ពោធដោយប្រើប្រាស់ជាផ្លូវការកាលពីពេលថ្មីៗនិងអាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីដែលកំពុងសាងសង់និងខ្ល้ายជាចំណែកមួយក្នុងការជួយទាក់ទាញភ្ញៀវទេសចរបរទេសប៉ុន្តែគេពុំគួរមើលរំលងពីការធ្វើបដិសណ្ឋារកិច្ចល្អដល់អ្នកធ្វើដំណើរមកដល់កម្ពុជានោះដែរតទៅនេះក្រុមការងារ Cambodia លំអិតរឿងរ៉ាវនេះដូចតទៅលោកបណ្ឌិតធុនស៊ីណានប្រធានសមាគមទេសចរអាស៊ីប៉ាស៊ីហ្វិកកម្ពុជាយល់ឃើញថាសេវាកម្មដឹកជញ្ជូនភ្ញៀវនៅប្រលានយន្តហោះសៀមរាបអង្គរទៅកាន់គោលដៅនានានិងភាពចន្លោះប្រហោងមួយចំនួនទៀតនៅពុំទាន់ល្អប្រសើរនៅឡើយទេប៉ុន្តែលោកអបអសាទរចំពោះគម្រោងកែលម្អលើការដឹកជញ្ជូនរបស់រដ្ឋាភិបាលដែលទើបបានដាក់ចេញនៅពេលកន្លងមកនេះសម្រាប់អ្នកជំនាញរូបនេះដើម្បីទាក់ទាញអ្នកធ្វើដំណើរឲ្យចូលមកកម្ពុជារដ្ឋាភិបាលគួរពិនិត្យលទ្ធភាពភ្ជាប់ជើងហោះហើរផ្ទាល់ពីប្រទេសឥណ្ឌូនេស៊ីហ្វីលីពីនមីយ៉ាន់ម៉ានិងប្រទេសឥណ្ឌា
ก็โดยเชียประเทศรัสเซียนั่งบรรดาประเทศมวยจำนวนทีในดับบอนเอรอบผ่องได้เพราะบรรดาประเทศแห่งนี้มีประวัติร้านด้านอาจประดอลเพียบนิสรูสำหรับการทั่วดำนาคราวปีนี้ในจำนวนขนมวิสัยเตสิจอรมนี้บานรมเล็กอรอดทับิบาลกูปินัดเมือนรัฐเพียบแต่ที่พิญโยเตสิจอเลือกในเตสิจอใบประเพณีนั่งเตสิจอศาสนาตามระยะการกำหนดภูมิศาสตร์จะและเจดามยังสำหรับเด็กไลวิ่งยังในเรื่องปีได้ยังอัดได้ยังเธออัดเจนตีมุ้ยยังตายตายเมียนหนุ่มนู้ดทายยังเมียนอ่ะไวๆสับแบบยาปั่นตายยังอัดบางกระตาเอาไว้ได้ยังเมียนนึกกรอนตายยังเมียนกรอนตายยังเมียนในปีได้ยังหนีเย่ปั่นตายวิ่งเหมือนแม่ชี้สกังเพียบเจ็ดใส่นั่นละจะไงได้ยังเธอเมื่อเธอวิ่งรีออกขนายซาดามาวิ่งเดินเปิดตะพอมาเยี่ยมตีปีการสอบสายบ่าการสอบสายนี่สำคัญนะยังมาจำยี่ท่ากงเมียนกงเธอแต่แผ่นก้าบางไงบางไงประชุมประชุมแผ่นก้าแผ่นก้าแผ่นก้ากับนักการการมวยคุกกับนักการการกับสู้มวยมวยเมียกับนักการการเชิญเป็นเต้นกับปั้นแท้ประชุมมวยให้ยกตระลึกโตประชุมมวยให้ตระลึกโตรีการตึมเมย์จอบปั้นแท้อดเมียนสกามเพียบเจนตึกันกระไรสมาสูนกระไรนั้นได้ช่องจองเลือกหลังท้าตั้งรอตั้งไงจนอัตมาเธอไอเต้บ่ามาตอนเธอไอ้ยมสัมได้เธอเลยสกามเพียบยมวันสัมได้เธอเลยแผ่นกาหน้าที่บ่ายมดังไอ้ดอมหลวงเฉยไอ้ดอมประชุมไอ้ดอมเธอแผ่นกายมดังบ่ายมจองยีปีสกามเพียบตาจีจับดามตะเปน่ะดำไม่เอาวิจิงตะจีอาลัตพอบ่าจึงมุ่ยคะแนนนี้ไอ้ยอดอมสิ้นจันทร์เสรีวัฒนาอนุรัตเลขาธิการในจีเนียนอมปีรัตเลขาธิการท่านอากาศจอซีเวิลบานกู้บัญชีธากองบัญชีมีวิสาระเบียบครบกร่อนขนองการประคุดประเจนจมวยอากาศยานฐานในตามบรรดาประเทศชื่นเลื่อนโปรสกรรมเบียบครบกร่องเชิงหาหาในการฟื้นตุ่มนุปกรรมในเปรย์ปัจจบอนบานฟื้นล้างประกอบโดยสวัสดิเบียบขบวสโรเปลอากาศยานฐานพนมเปญทำไมนังคลายเชียงเมได้สำหรับแต่เทียนพิยุติสิจอบอร์ติมันตรายจอนขบวนรุ่มนี้บานกู้บัญชีธาถนัดดังน้อมอากาศจอซีเวิลบานโจจ้าจมวยบรรดาประเทศแตงขนองดับบอนนังกลายดับบอนดังใบบาเพลฮ่าฮ่าได้ปลอเนื้อและคันชรานจมเรือนังบังก้อเพียงเงยสรุลก็บรรทายไก่กากละตรกาเปรวเลียนังกาเจเจคเนียรองโยตซาบันทายตีดบาตามไอดอมซินจันเสรีวัฒนาปัญหาประเด็จสันทารกิจนังโกนโยบายเตะเตียงระบอบบรรดาประเทศเจ็ดครั้งก็จะในมวยถ้วยบัดบองพิยุติสจอขลาดได้หากการในนี้ก็ตรบานฟื้นกากายสำรวจจีบันโตบันต้อมดังใบเตะเตียงเนี่ยเตสิจอหลังวิ่งจังถือการสักสามเว้ยใช่ป่ะแต่เตะปอนดังบิดไซเตสโตหรือปัดเดสนาก็ยังถือทำไมยังสมมติวีซ่าหรือกว่าต้องมาแต่ลองเทิมสเตย์ยังสมมติกว่าอายุนี่ตัวย้อนได้หรือก็ย้อนทูทลายตัวให้สมมติปีไปเรียนในการพัดดอวีซ่านั้นหรือมันยังทำไปไงยังเอาเกี่ยวกับไงตัวหรือก็ประมาณเมาหรือพัดดอเล็กตัวน่าเลื่อนยังตัวให้มาดอยังสมมติก็มันก็มุกแก่เหมือนแต่ยังจุดไอ้ดำสมัติเกิดในกระทรวงมหาดไทยก็จะทำกฎก็ก็ก็ว่าล่ะคอยกดบันทุบปีนัดชราอ่ะไอ้เหล่านั้นคือในตามชราคือกดปองเรื่องปัญหาปฏิสถานกิจนังเสวากรรมบกดละอ้อเลยตอนดักกรรมรามือที่ตะกดบันเทยครับประจวบทั้งไงเป็นผิวจันโจนคือกดดักกรรมรามือที่ให้กดมอนิเตอร์ปีมุกปีอะไรว่ามองมองตาตาเนี่ยนั่งบันเทยครับให้บันเพื่อตกปกนั่งตอนเนี่ยมาดอมเมนอัดนั่นคือแผนการบริษัทบันเทยเนี่ยให้บันเทยเนี่ยนะยิ่งนึกสมมติตอนการถือปฏิสถานกิจนั้นจุ่มวิ่งกาสดาในการเลือกสตุยกาอาภิวัตวิสัยเตสิจอนี่ได้สำหรับทัพใดคนมาไหนในยูรัฐมนตรีในกองบัญชีการปิดง่ายที่ดับเบิ้ลคาเวจิกาชั่นนำปีปอนมาภายใบบานดาเชนวิทย์นาการสำคัญสำคัญจำนวนประมาณใบจำน้อยดาขนองนุกก็มีการเรียบจำลางวิ่งในกรมประสาเตสิจอดากรมประสานิตรบารมปังถานางอาดอสไรบ้านในปัญหาประชอมเนียนเนียในขนองวิสัยเตสิจอพร้อมแต่งช่วยจำรวนไอวิสัยเตสิจอไอเมียนสมตุลางวิ่งในขนองชั่นนำปีปอนมาภายบุญขังมุกผ่องดาលោកអ្នកនាងជាទីមេត្រីឥឡូវយើងមកចាប់អារម្មណ៍ជាមួយព័ត៌មានចុងក្រោយពាក់ព័ន្ធទៅនឹងក្រុមហ៊ុនអាកាសចរមួយចំនួននិងបង្កើនជើងហោះហើររវាងកម្ពុជាចិនឃើញថាក្រុមហ៊ុនអាកាសចរ China Southern Airlines និងបន្ថែមជើងហោះហើរត្រង់មកកាន់ប្រទេសកម្ពុជាចំនួន4ជើងក្នុងរយៈពេល1សប្តាហ៍លើមូលដ្ឋាននៃជើងហោះហើរចំនួនដើមគឺ2ជើងក្នុងមួយថ្ងៃចាប់ពីខែធ្នូឆ្នាំនេះដើម្បីលើកកម្ពស់ដល់កិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងពាណិជ្ជកម្មនិងការផ្លាស់ប្ដូរវប្បធម៌រវាងចិននិងកម្ពុជានេះបើតាមការឲ្យដឹងពីលោកស៊ូយិនភីងអ្នកគ្រប់គ្រងទូតទៅផ្នែកលក់នៅភ្នំពេញរបស់ក្រុមហ៊ុនក្រៅពីក្រុមហ៊ុននេះក៏មានក្រុមហ៊ុនអាកាសចរ Cambodia Airlines និងក្រុមហ៊ុន Airway ក៏នៅភ្ជាប់ជើងហោះហើរបន្ថែមទៅកាន់តំបន់មួយចំនួនក្នុងប្រទេសចិនផងដែរ
អ្នកជំនាញរំពឹងថាការបន្ថែមជើងហោះហើរនេះវានឹងធ្វើឲ្យវិស័យអាកាសចរកម្ពុជាកាន់តែមានភាពរីកចម្រើនក៏ដូចជាជួយជំរុញកំណើនភ្ញៀវទេសចរនិងវិនិយោគិនមកកាន់ប្រទេសកម្ពុជាឲ្យបានកាន់តែច្រើនបន្ថែមទៀតតទៅនេះក្រុមការងារ Cambodia លំអិតរឿងរ៉ាវនេះដូចតទៅស្របពេលពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីចិននិងការផ្លាស់ប្តូរទំនាក់ទំនងរវាងប្រជាជនកម្ពុជាចិនឆ្នាំ2024ខិតជិតមកដល់ក្រុមហ៊ុនអាកាសចរមួយចំនួនបានប្រកាសពីការបន្ថែមជើងហោះហើរត្រង់រវាងប្រទេសចិននិងកម្ពុជាចាប់ពីខែធ្នូដើម្បីសម្រួលដល់ការធ្វើដំណើររបស់ជនជាតិចិនភ្ញៀវទេសចរអន្តរជាតិនិងអ្នកវិនិយោគដែលទៅសួរសុខទុក្ខសាច់ញាតិការធ្វើដំណើរកម្សាន្តនិងការធ្វើទស្សនកិច្ចអាជីវកម្មរវាងប្រទេសទាំងពីរបើតាមការគូបញ្ជារបស់លោក Xu Jinping អ្នកគ្រប់គ្រងទូទៅផ្នែកលក់នៅភ្នំពេញរបស់ក្រុមហ៊ុនអាកាសចរ China Southern Airlines ក្រុមហ៊ុន China Southern Airlines នឹងបន្ថែមជើងហោះហើរត្រង់ចំនួន4ជើងបន្ថែមទៀតមកកាន់ប្រទេសកម្ពុជារៀងរាល់សប្តាហ៍ចាប់ពីខែធ្នូឆ្នាំ2023តទៅបើតាមការបន្ថែមជើងហោះហើរថ្មីនេះក្រុមហ៊ុនអាកាសចរ China Southern Airlines នឹងមានជើងហោះហើរប្រចាំសប្តាហ៍ចំនួន36ជើងរវាងទីក្រុងខ្វាងចៅនិងរាជធានីភ្នំពេញជាមួយគ្នានេះក្រុមហ៊ុនអាកាសចរ Cambodia Airlines នឹងបើកដំណើរការជើងហោះហើរទៅមកពីភ្នំពេញទៅជីណានខេត្តសានតុងរបស់ប្រទេសចិននៅថ្ងៃទី23ខែធ្នូដោយជើងហោះហើរពីជីណានមកភ្នំពេញនឹងធ្វើឡើងនៅរៀងរាល់ថ្ងៃសៅរ៍ទន្ទឹមនឹងនេះនៅឆ្នាំក្រោយក្រុមហ៊ុនអាកាសចរ Cambodia Airways ក៏មានគម្រោងបើកជើងហោះហើរថ្មីពីភ្នំពេញទៅហៃគូហៃណាននិងសានយ៉ារបស់ប្រទេសចិនផងដែរតារាងជើងហោះហើរចុងក្រោយបំផុតដែលចេញផ្សាយដោយក្រុមហ៊ុនអាកាសចរ Lanmei Airlines នៅក្នុងខែវិច្ឆិកាបានបង្ហាញថាក្រុមហ៊ុនបើកដំណើរការជើងហោះហើរចំនួន6ក្នុងមួយសប្តាហ៍ពីប្រទេសចិនមកកាន់ទីក្រុងភ្នំពេញចាប់ពីខែវិច្ឆិកាដល់ខែធ្នូក្រុមហ៊ុនអាកាសចរ China Eastern Airlines នឹងមានជើងហោះហើរត្រង់ពីសៀងហៃមកភ្នំពេញក្នុងមួយថ្ងៃមួយជើងនិងជើងហោះហើរត្រង់ពីគុនមីងមកសៀមរាបក្នុងមួយសប្តាហ៍ពីរជើងបន្ថែមលើនេះក្រុមហ៊ុន Air China បានបើកដំណើរការជើងហោះហើរពីភ្នំពេញប៉េកាំងមកភ្នំពេញក្នុងមួយសប្តាហ៍3ជើងផងដែរបើតាមការគូបញ្ជារបស់ឯកឧត្តមស៊ីនច័ន្ទសេរីវុធាអនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលបច្ចុប្បន្នទីក្រុងធំៗរបស់ចិនដែលមានការតភ្ជាប់ជើងហោះហើរត្រង់មកកាន់ប្រទេសកម្ពុជារួមមានទីក្រុងប៉េកាំងសៀងហៃខ្វាងចៅណានីងឆេងទូគុនមីងនិងកន្លែងផ្សេងៗទៀតមន្ត្រីជាន់ខ្ពស់រូបនេះក៏សម្គាល់ឃើញថាក្រោយការឆ្លងរាតត្បាតកូវីដ -19 មានភាពធូរស្រាលបន្តិចម្ដងបន្តិចម្ដងចំនួនភ្ញៀវទេសចរអន្តរជាតិនិងអ្នកវិនិយោគកាន់តែច្រើនឡើងច្រើនឡើងបានវិលត្រឡប់មកកម្ពុជាវិញការកើនឡើងជើងហោះហើរត្រង់រវាងកម្ពុជាចិនរបស់ក្រុមហ៊ុនអាកាសចរខាងលើធ្វើឡើងវាស្របពេលដែលកម្ពុជាកំពុងដាក់ចេញនូវផែនការក្នុងការទាក់ទាញភ្ញៀវទេសចរនិងវិនិយោគិនចិនមកកាន់ប្រទេសកម្ពុជាជាស្ដែងបើតាមការគូបញ្ជារបស់សម្តេចថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាកាលពីពេលថ្មីថ្មីរដ្ឋាភិបាលកម្ពុជានឹងដាក់ចេញនូវផែនការពិសេសទស្សនាសៀមរាបឆ្នាំ2024ដើម្បីស្ដារវិស័យទេសចររបស់ប្រទេសនេះឡើងវិញសម្ដេចថាបតីក៏បានបញ្ជាឲ្យសមត្ថកិច្ចពាក់ព័ន្ធត្រូវបង្ក្រាបរាល់សកម្មភាពឧក្រិដ្ឋកម្មដើម្បីស្ដារកេរ្តិ៍ឈ្មោះរបស់ប្រទេសនិងស្ដារទំនុកចិត្តរបស់ភ្ញៀវទេសចរឡើងវិញផងដែរបាទដើម្បីអបអរសាទរបុណ្យអុំទូកបណ្ដាយប្រទីបនិងសព្វប្រខែធនាគារអេស៊ីលីដានឹងផ្ដល់5ម្នាក់1លានរៀលជូនអតិថិជនចំនួន100នាក់នៅប្រទេសជកចំនួន100នាក់ដែលធ្វើការស្កេនទូទាត់ទំនិញសេវាកម្មនិងទទួលប្រាក់ជាមួយ KHQR code ច្រើនជាងគេការផ្តល់ជូននេះគឺចាប់ផ្តើមពីថ្ងៃទី1ខែវិច្ឆិកាដល់ថ្ងៃទី31ខែធ្នូឆ្នាំ2023នេះជាមួយភ្នាក់ងារលីហួរវេលុយអតិថិជនអាចធ្វើការបង់កម្ចីដកដាក់ប្រាក់គ្រប់ធនាគារឬគ្រប់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលជាសមាជិកបាគងទូទាំងប្រទេសហើយលោកអ្នកក៏អាចធ្វើប្រតិបត្តិការដូចជាវេលុយបង់ទឹកបង់ភ្លើងបង់សំរាមបញ្ចូលលុយទូរស័ព្ទបង់វិក្កយបត្របង់ប្រាក់បៀវត្សរ៍និងសេវាកម្មជាច្រើនទៀតផងដែរជាមួយនឹងសេវាកម្មធានារ៉ាប់រងពីក្រុមហ៊ុន Li Hua Insurance លោកអ្នកចំណាយប្រាក់ត្រឹមតែ800រៀលតែប៉ុណ្ណោះក្នុងមួយថ្ងៃនោះរថយន្តឬផ្ទះជាទីស្រឡាញ់របស់លោកអ្នកនឹងទទួលបានការការពារយ៉ាងកក់ក្ដៅបំផុតបើសិនជាលោកអ្នកនាងខកខានមិនបានទស្សនាការផ្សាយផ្ទាល់កម្មវិធីសេដ្ឋកិច្ចស្កលប្រាំនេះលោកអ្នកអាចចូលទៅមើលក្នុង Facebook Page Cambodia Telegram និង YouTube ដោយផ្ទាល់ក៏បានដែរយើងមានព័ត៌មានថ្មីថ្មីសំខាន់សំខាន់សុទ្ធសឹងតែជាចំណេះដឹងនិងគំនិតពិចារណាសម្រាប់កម្មវិធីសេដ្ឋកិច្ចស្កលប្រាំនេះបានឈានមកដល់ទីបញ្ចប់ហើយខ្ញុំបាទបូដុល្លារនិងក្រុមការងារសារព័ត៌មាន Digital Cambodia ទាំងអស់សូមអរគុណលោកអ្នកដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ចប់
ขณะเป็นนิคชบาทรวมชีวิตกรมการงี้สมอคุณหนังส้มกรุบเหลีย